វីរវ័យកាលឡើងក្រោយសូមបំឈប់ច្រៀងដូច្នេះសូមចាប់ដើមនៅវិញ្ញាសាមួយបីសាយើងចាប់ពីក្រៅកម្ពុជាសូមចាប់ដើមសំរីមិនសំមនុស្សរីក្រមុំខ្ញុំនេះក្រមុំពិសេសមិនចេះឈឺបដាងទេណាមើលមានអូណាចាំតែដំរីសាក្រាំងអស់ចាកញ្ញាប្រែសាប់គីឡូបាបងបានមុំព្រីដូចជាក្មុំបើកាក្រុមរួយលណាទៅណាមកណាអូនបងមិនបាយមិនបាយដាកាត់សួនសង្ស្ហាទៀតផងលើកស័ព្ទក្រុមកស័ព្ទមានការរំខានពីក្រុមខ្មោចទៀតមិនដឹងយ៉ាងណាយ៉ាងណីនោះទេលោកអើយវគ្គនេះ